Bạnសួស្តីបងប្អូននៅគ្នាថ្ងៃនេះគឺថាចេញវាលទៀតហើយឃើញមកជុលពីដើមនេះគឺមិនមែនទៅធ្វើអីទេគឺថាថ្ងៃនេះយើងត្រូវច្រូតស្រូវចឹងណាបងប្អូននៅគ្នាហើយដោយសារតែ2ថ្ងៃហ្នឹងគឺបងខ្ញុំគាត់ទេមកថាស្រូវដល់ពេលច្រូតហើយអញ្ចឹងទៅក៏ល្ងាចឡើងហៅម៉ាស៊ីនដាក់បដ ாய் ហើយខ្ញុំនេះគឺថារៀបចំដាក់គយន្តទាញបាវការ៉ុងមកទៅបដ ாய் ហើយខាងខ្ញុំនេះគឺថាមានអ្នកខ្លះច្រូតអ្នកខ្លះវាយដាក់តចឹងណាដោយសារតែមួយរយៈនេះគឺថាមានភ្លៀងមានអីគ្រប់គ្រាន់ចឹងទៅក៏មានទឹកមានអីចឹងចឹងអ្នកវាយគាត់វាយតទៀតហើយខ្ញុំនេះគឺថាសុទ្ធគយន្តមកដល់កណត់ដែរបងប្អូននៅគ្នាមកដល់កន្លែងស្រូវម៉ាស៊ីនអត់តមកដល់ផងហើយនេះគឺស្រូវដេកអស់ហើយបងប្អូនហើយស្រូវដែលបងប្អូនពងឃើញនេះគឺថាកដាលខែប្រាំងណាបងប្អូននៅគ្នាខែចិត្តចូលឆ្នាំហើយគឺថាយើងមកប៉ះហើយស្រូវរបស់យើងហើយភ្លៀងថ្ងៃមុនគឺថាភ្លៀងខ្លាំងខ្យល់ផងអីផងចឹងណាដែលវីដេអូមុនគឺថាខ្ញុំមកធ្វើការបូមទឹកនោះបងប្អូននៅគ្នាហើយថ្ងៃនេះគឺថាទុំហើយទុំហ្នឹងគឺស្រូវដេកអស់ហើយចឹងទៅបន្ទាប់ពីមករងចាំម៉ាស៊ីនមកសទុះធំបានម៉ាស៊ីនគាត់មកដល់ចឹងណាដោយសារម៉ាស៊ីនគាត់ជាប់ច្រូតស្រែគេផ្សេងចឹងទៅយើងមានតែចាំគាត់ចឹងណាហើយមកថ្ងៃនេះគឺលមកតូចអញ្ចឹងគឺអត់គ្រប់គ្រាន់ទេក្នុងការដឹកស្រូវនឹងចឹងណាស្រូវនឹងតាមការប៉ាន់ស្មានប្រហែលជា7 8 10ការ៉ុងប៉ុន្តែលមកនេះគឺជាក់ស្ដែងដឹកអត់បានច្រើនទេអញ្ចឹងខ្ញុំត្រូវឡើងទៅទួលខាងនោះដែលខ្ញុំ zoom នឹងដើម្បីទៅយកយន្តធំនៅផ្ទះអ៊ំខ្ញុំអញ្ចឹងណាហើយហើយខ្ញុំនេះគឺថាបន្ទាប់ពីយកមកសុទ្ធយកអីមកហើយគឺដើរកាត់ភ្លឺកាត់ស្រែហើយដូចដែលបងប្អូនឃើញអញ្ចឹងគឺថាឆ្នាំនេះទឹកបបោមិនមែនចេះតែនិយាយទេនៅតាមស្រែអីគឺភ្លៀងថ្ងៃមុនមួយមេនោះគឺដក់អញ្ចឹងណាបងប្អូននៅគ្នាហើយគូផ្សំនឹងបងខ្ញុំគាត់បូមដាក់ផងក្នុងស្រែនឹងអញ្ចឹងខែប្រាំងក៏ឆ្នាំនេះមានទឹកនៅតាមស្រែដែរហើយនេះគឺថាខ្ញុំមកដល់ហើយបន្ទាប់ពីមកដល់គឺមូលគោរពធ្វើការចាក់មកសុទ្ធតែម្ដងកុំឲ្យយូរការដែលសារម៉ាស៊ីនចុះហើយអញ្ចឹងណាអញ្ចឹងទៅក៏បន្ទាប់ពីខ្ញុំចាក់មកសុទ្ធចាក់អីហើយក៏បងខ្ញុំគាត់ដាក់បាយមន់អីរួចគឺគាត់យកកូនគាត់ទៅដែរអញ្ចឹងទៅក៏ខ្ញុំនេះឡើងដាក់ភ្លឹបតែម្ដងបងប្អូនហើយគឺថាទេសភាពស្អាតមែនទែនខែប្រាំងបន្ទាប់ពីមានភ្លៀងមានអីចឹងគឺស្មៅស្រូវអីចាប់ផ្ដើមលាស់តាមស្រែគឺឃើញខៀវទេសភាពក៏ស្រស់ស្រាយស្រស់បំព្រងតាមនឹងដែរហើយនេះគឺផ្លូវដែលយើងត្រូវទៅចឹងណាដោយសារយើងអត់ចង់ជិះវាងឆ្ងាយចឹងយើងក៏កាត់តាមស្រែហើយពេលដែលមកដល់គឺថាមែនទែនដោយសារឃើញម៉ាស៊ីនឈប់ស្មានតែស្រូវពេញតែមានណាម៉ាស៊ីនខូចដាច់ខ្សែពៀនសោះបងប្អូនអើយខំតាគ្នានេះស្មានតែ2ជុំមួយធុងចឹងណាដី2រៃកន្លះប៉ុន្តែមានណាមកដល់ខ្សែពៀនខូចគួយចាំម៉ាស៊ីននឹងឡើងយូរទៀតទៅរំហើយដល់ពេលច្រូតហើយគឺថាយប់ល្មមបងប្អូនគ្នាចាំមើលចុងវីដេអូគឺដឹងហើយនេះបន្ទាប់ពីជួសជុលម៉ាស៊ីនច្រូតស្រូវនឹងរួចគឺថាតកងគាត់ចាប់ផ្ដើមធ្វើការច្រូតទីហើយបងខ្ញុំនេះគឺគាត់វេចស្រូវមើលហើយដើម្បីដឹងថាម៉ាស៊ីននឹងពេលស្រូវដួលចឹងគឺច្រូតស្អាតអត់ចឹងណាហើយដោយមិនអីមិនគឺយើងវេចមើលចឹងទៅយើងតនេយើងវេចមើលលេងចឹងណាហើយនេះបន្ទាប់ពីបានពេញមួយធុងមកគឺថាយើងធ្វើការចាក់ធានៅអាលមកធំដែលខ្ញុំទៅយកមិញហ្នឹងដោយសារយើងខ្ជិលច្រកករងព្រោះស្រូវយើងទុកហាលដែរចឹងណាចឹងបើយើងច្រកករងវាពិបាកខាតករងចឹងយើងចាំហាលចាក់ធាហើយយើងកើបហាលចាំច្រកករងទុកតែម្ដងហើយនេះបន្ទាប់ពីបានមួយធុងហើយគឺតាមដោយការប៉ាន់ស្មានមែនបងប្អូននៅគ្នាស្រូវនឹងប្រហែលជា7 10ការ៉ុងអញ្ចឹងណាដី2រៃកន្លះហើយស្រូវសងាយអញ្ចឹងប៉ុន្តែមិនដឹងថាយ៉ាងម៉េចដែរបងប្អូនអើយដោយសារស្រូវដេកអញ្ចឹងម៉ាស៊ីនស៊ីវាមិនសូវស្អាតប៉ុន្មានទេអញ្ចឹងក៏បានប៉ុណ្ណាគឺយកប៉ុណ្ណឹងទៅយើងមិនដឹងធ្វើម៉េចហើយបងប្អូនឃើញទាំងអស់គ្នានេះគឺម៉ោងប្រហែលជា6ជាងហើយអញ្ចឹងប្រឡប់ហើយអញ្ចឹងកាមេរ៉ាខ្ញុំក៏រៀងចាប់សាច់ detail មិនសូវច្បាស់ដែរដោយសារវាប្រឡប់អញ្ចឹងណាហើយនេះអាកយន្តលមកទូចដែលបងប្អូនឃើញខ្ញុំបើកមកមិញហ្នឹងគឺយើងធ្វើការច្រកដោយសារលមកនឹងវាទូចដឹកបានតិចអញ្ចឹងណាអញ្ចឹងយើងច្រកយើងកបួចយកតែម្ដងហើយថ្ងៃបងប្អូនអ្នកគ្នាវីដេអូនេះគឺមានតែប៉ុណ្្នឹង